ក្បាលក្រែមានរបស់ពីរនេះនឹងនាំលាភខ្ពស់ឲ្យអ្នកពេញមួយជីវិតនៅខាងក្រោមនេះយើងនឹងមកហៅអ្នកពីរបស់ពីរយ៉ាងដែលគួរតែដាក់នៅក្បាលក្រែព្រោះវាអាចនាំលាភជូនអ្នកតែមានអ្វីខ្លះទៅ1អ្នកអាចដាក់ទូសំអាងនៅជិតក្បាលក្រែបានព្រោះវាអាចនាំទាំងកូននិងទ្រព្យមកឲ្យអ្នកជាពិសេសអ្នកដែលប្រកបមុខរបររកស៊ីនិងមានអ្នកជួយមកពីទិសខាង4ដែលនាំតែអតិថិជនធំៗមកឲ្យអ្នកនោះទេដូច្នេះជីវភាពរស់នៅរបស់អ្នកនឹងកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃ2អ្នកអាចដាក់រុក្ខជាតិបៃតងនៅក្បាលក្រែរបស់អ្នកបាននោះវានឹងជួយឲ្យអ្នកគេងលក់ស្រួលជាពិសេសវានឹងជួយបណ្ដេញសំណាងអាក្រក់ចេញដែលជួយប្រមូលផ្ដុំទ្រព្យទុកក្នុងកន្លែងតែមួយធ្វើឲ្យអ្នកចាយមិនងាយអស់ឡើយដូច្នេះជីវភាពអ្នកនឹងមិនងាយជួបទុក្ខលំបាកទៀតឡើយ